មនុស្សល្អចំពោះយើងពិតគឺច្រើនតែនៅជាមួយនឹងយើងនៅពេលដែលយើងមានសេចក្តីលំបាកបើអ្នកល្អតែមាត់ច្រើនតែទៅចោលយើងនៅពេលយើងមានបញ្ហាលំបាកដូច្នេះយើងកុំភ្លេចរស់នៅជាមួយនឹងខ្លួនឯងជាមនុស្សល្អព្រោះសម្បីអ្នកដែលល្អនឹងយើងប៉ុណ្ណាក៏ដោយទីបំផុតក៏ត្រូវតែចាក់ចោលគ្នាទៅដែរដោយអំណាចមរណៈដើម្បីសេចក្តីព្យាយាមក្នុងដំណើរជីវិតត្រូវនឹកដល់ទុក្ខធំក្នុងអបាយភូមិតស៊ូទៅណាអត់ធន់ទ្រាំចំពោះអារម្មណ៍ដែលនាំឲ្យក្រោតខឹងត្រូវដាក់ចុះក៏ដាក់ចុះទៅព្រោះផ្លូវដើរគឺវដ្តសង្សារជីវិតត្រូវជួបនឹងអ្វីៗទៀតច្រើនណាស់បើយើងខឹងក្រោតបានសេចក្តីថាយើងរំអួយក្នុងរឿងបន្តិចបន្តួចនេះតាក់តែងកាយាតែចិត្តនោះណាឆ្កែឆ្មាជាមនុស្សឬមនុស្សឬក៏ទេវតាពិចារណាឲ្យធ្លុះប្រសិនបើមនុស្សចាត់ពោះព្រោះសិលកញ្ចក់បញ្ញាឆ្លោះមើលអាត្មាកັບឆ្កាមន្តិលកុំចាប់ទោសគេឲ្យសៅมองសិលមើលឃើញគេខិលមិនឃើញខ្លួនខូចល្មមចិត្តនឹងរបស់ដែលបានសុខសាន្តនឹងរបស់ដែលមានមិនស្រេកឃ្លានដោយតណ្ហាប្រាថ្នាអរុក្ខ្យគឺព្រះនិព្វានអមិសទាននិងធម្មទានអភយទានមានសិលមិនចេះខ្ជិលធัวបដិបត្តិមានអំណត់អត់ក៏បានជូបក៏បានប្រត់ក៏បានបាយក៏បានសុខសម្រានមិត្តកល្យានដើរផ្លូវត្រូវស្លាប់ទៅមិនហួងហែងធ្វើការងារក្នុងកិច្ចការដែលពេញចិត្តសប្បាយពិតមិនបៀតបៀនអ្នកដទៃកើតជាមនុស្សមានឱកាសសាងបារមីឧបនិស្ស័យអរិយមគ្គត្រជាក់ចិត្តជាខ្លួនរបស់យើងដោយសេចក្តីថាត្រូវស្គាល់ខ្លួនឯងឲ្យពិតប្រាកដនិងចេះមើលថែខ្លួនឯងឲ្យបានល្អមានខ្លួនឯងជាឧបមាមិនបៀតបៀនសត្វមានជីវិតក៏មិនចាំបាច់ធ្វើអ្វីៗគ្រប់យ៉ាងឲ្យត្រូវចិត្តអ្នកដទៃនោះទេព្រោះអ្នកដតីក៏មិនបានធ្វើអ្វីៗឲ្យត្រូវចិត្តយើងគ្រប់រឿងនោះដែរគឺយើងគោរពខ្លួនឯងគោរពការងារដែលល្អត្រឹមត្រូវនិងគោរពបូជាព្រះរតនត្រ័យដ៏ឧត្តមក្រៃលែង